ដារ៉ាកំ pl ែងនាយតាក់ស៊ីត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗបន្ទាប់ពីមានអាការៈទឹកនោមផ្អែមនំពេញបាយងតាមការបង្ហោះនៅលើ page របស់លោកសេវិនភីលីបបានដឹងថាតារាកំ pl ែងនាយតាក់ស៊ីត្រូវបានក្រុមគ្រួសារបញ្ជូនមកសង្គ្រោះបន្ទាន់ភ្លាមៗនៅក្នុងមន្ទីរពេទ្យបន្ទាប់ពីមានអាការៈទឹកនោមផ្អែមរបស់លោកបានធ្វើទុក្ខខ្លាំងដំណឹងនេះត្រូវបានប្រកាសឲ្យដឹងពីតារាសម្ដែងលោកសេវិនភីលីបកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2024លោកសេវិនភីលីបបានបង្ហោះសារនៅលើបណ្ដាញសង្គមដោយអមជាមួយនឹងរូបភាពរបស់តារាកំ pl ែងនាយតាក់ស៊ីកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យថាតាក់ស៊ីអាយុ45ឆ្នាំកំពុងស្ថិតនៅក្នុងស្ថានភាពលៀងឈាមសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះកេតុមេលីដោយសារជំងឺទឹកនោមផ្អែមធ្វើឲ្យខូចក្រលៀនលោកសាវិនពេលលីបបានលើកឡើងថាលោកវេជ្ជបណ្ឌិតប្រាប់ថាពេលនេះនាយតាក់ស៊ីមានជម្រើសចុងក្រោយពីរទី1ត្រូវលៀងឈាមពេញមួយជីវិតមួយអាទិត្យចំនួន3ដងនិងជម្រើសទី2គឺត្រូវតែធ្វើការវះកាត់បដូរក្រលៀនថ្មីនាយតាក់ស៊ីមិនត្រឹមតែខូចក្រលៀននោះទេថែមទាំងមានទឹកដក់នៅក្នុងសួតថែមទៀតផងយ៉ាងណាក្រោយពីបានឃើញលោកសាវិនពេលលីបបានប្រកាសដំណឹងខាងលើនេះគេបានឃើញមហាជនជាពិសេសអ្នកគាំទ្រតារាកំ pl ែងនាយតាក់ស៊ីបាននាំគ្នាសម្ដែងក្តីអាណិតអាសូរនិងបានជូនពរដល់តារាកំ pl ែងនេះឆាប់ជាសះស្បើយពីជំងឺនិងអាចវិលមករកការសម្ដែងដោយធម្មតាឡើងវិញជាការកត់សម្គាល់នាយតាក់ស៊ីមិនមែនទើបតែឈឺលើកទី1នោះទេពោលគឺអំឡុងឆ្នាំ2022កន្លងទៅតារាកំ pl ែងរូបនេះក៏ត្រូវបានក្រុមគ្រួសារយកទៅព្យាបាលទៅមន្ទីរពេទ្យផងដែរបន្ទាប់ពីលោកបានជួបបញ្ហាជំងឺខ្វះឈាមក្រហមខ្លាំងដែលធ្វើឲ្យលោកមានអាការៈងងឹតមុខនិងសន្លប់ជាច្រើនដងអ្វីដែលរឹតតែធ្វើឲ្យលោកនិងក្រុមគ្រួសារកាន់តែបារម្ភទៀតនោះគឺលោកក៏មានជំងឺខូចតម្រង់នោមធ្ងន់ធ្ងរផងដែរដែលជំងឺទាំងពីរមុខនេះតម្រូវឲ្យលោកធ្វើការបញ្ចូលឈាមជាច្រើនលើកផងដែរគូបញ្ជាក់ថាកាត់មកដល់ពេលនេះតារាកំ pl ែងនាយតាក់ស៊ីបានផ្ទុកនៅជំងឺទឹកនោមផ្អែមជាង10ឆ្នាំមកហើយគណៈពេទ្យក៏ឡងទៅដោយសារជំងឺមួយនេះបានរំរិតនិងធ្វើទុកដល់រូបលោកយ៉ាងខ្លាំងរហូតត្រូវបង្ខំចិត្តផ្អាកការងារសម្ដែងមួយរយៈសម្រាប់យកពេលមកព្យាបាលជំងឺនៅផ្ទះ